ជាទស្សនិកជនដែលឡៃព័ត៌មានបន្តពីខេត្តកំពង់ធំអភិបាលរងខេត្តបានអញ្ជើញជាអធិបតីក្នុងវេទិការៀនសូត្រឆ្លុះបញ្ចាំងថ្នាក់ខេត្តស្ដីអំពីការអប់រំសម្រាប់កុមារនៅបឋមសិក្សាក្នុងខេត្តកំពង់ធំលោកព្រមរដ្ឋាអភិបាលរងនៃគណៈអភិបាលខេត្តកំពង់ធំបានអញ្ជើញជាអធិបតីក្នុងវេទិការៀនសូត្រនិងឆ្លុះបញ្ចាំងថ្នាក់ខេត្តស្ដីអំពីការអប់រំសម្រាប់កុមារនៅបឋមសិក្សាក្នុងខេត្តកំពង់ធំដែលរៀបចំដោយមន្ទីរអប់រំយុវជននិងកីឡាខេត្តនិងគាំទ្រដោយអង្គការកូហ្វាបនិងអង្គការទស្សនពិភពលោកអន្តរជាតិកម្ពុជាប្រចាំខេត្តកំពង់ធំថ្លែងក្នុងកម្មវិធីនេះកញ្ញាឡាយស៊ីថុនប្រធានប្រតិបត្តិនៃអង្គការទស្សនពិភពលោកអន្តរជាតិបានលើកឡើងថាការគាំទ្រនិងរៀបចំកម្មវិធីនេះជាកិច្ចសហការដ៏ស្និទ្ធស្នាលមួយដើម្បីផ្ដល់លទ្ធភាពឲ្យអង្គការទស្សនពិភពលោកនៅតែអាចរួមចំណែកធ្វើការអភិវឌ្ឍនៅក្នុងមូលដ្ឋានខេត្តកំពង់ធំកាន់តែកក់ក្ដៅនិងលើកកម្ពស់ការផ្លាស់ប្រែសហគមន៍ពិសេសជំវិញវិស័យអប់រំនៅតាមស្រុកឃុំបន្ថែមទៀតអង្គការនៅតែបន្តចូលរួមក្នុងការពង្រឹងអភិបាលកិច្ចសាលារៀនទាំងកម្រិតមត្តេយ្យនិងបឋមសិក្សាដែលផ្ដោតសំខាន់ទៅលើលទ្ធផលសិក្សារបស់សិស្សពិសេសសិស្សរៀនយឺតបច្ចេកទេសនៃការបង្រៀននិងរៀនពង្រឹងការចូលរួមរបស់សហគមន៍ក៏ដូចជាគណនេយ្យភាពរបស់គណៈគ្រប់គ្រងសាលារៀនកញ្ញាបានបន្ថែមទៀតថាការលើកកម្ពស់ការចូលរៀនតាមរយៈការពង្រឹងលើសុខភាពសិក្សាបរិក្ខារអនាម័យទឹកស្អាតនិងកម្មវិធីផ្ដល់អាហារតាមសាលារៀននិងការពង្រឹងលើផែនការអភិវឌ្ឍសាលាទាំងនៅកម្រិតមត្តេយ្យសហគមន៍និងបឋមសិក្សាជាសកម្មភាពស្នូលដែលអង្គការទស្សនពិភពលោកបាននឹងកំពុងដាក់បញ្ចូលលើផែនការប្រចាំឆ្នាំរបស់ខ្លួននិងផែនការប្រតិបត្តិអប់រំដែលបានរួមបញ្ចូលជាមួយមន្ទីរអប់រំនិងអង្គការដៃគូនានាក្នុងខេត្តផងដែរលោកព្រមរដ្ឋាបានគូបញ្ជាក់ថាស្របជាមួយគោលដៅផែនការយុទ្ធសាស្ត្រអប់រំឆ្នាំ2024ដល់2028ដែលផ្ដោតទៅលើកត្តា3សំខាន់គឺ1គុណភាពសំដៅលើការកែលម្អការបង្រៀនការរៀនតាមរយៈការបណ្ដុះបណ្ដាលគ្រូបង្រៀនការបង្កើតកម្មវិធីសិក្សាថ្មីដែលជំរុញការគិតវិភាគសិលធម៌ការរៀនសូត្រជីវិតពេញមួយជីវិតទី2សមធម៌គឺធានាឲ្យកុមារទាំងអស់រួមទាំងកុមារក្រីក្រកុមារពិការភាពកុមារតំបន់ឆ្ងាយត្រូវបានអនុញ្ញាតឲ្យចូលរៀនដោយមានឱកាសស្មើគ្នានិងទទួលបានសេវាអប់រំដែលសមស្របទី3ការចូលរួមសហគមន៍លើកទឹកចិត្តឲ្យមាតាបិតាអាជ្ញាធរមូលដ្ឋានអង្គការដៃគូសហគមន៍ទាំងមូលចូលរួមយ៉ាងសកម្មក្នុងការគ្រប់គ្រងសាលារៀនតាមដានសិក្សាការផ្ដល់ការគ្រប់គ្រងទៅដល់កុមារឆ្លើយតបនឹងស្ដីការមូលដ្ឋានរបស់ពួកគេ។